Minecraft គេ update ឡើងចង់2ខែខ្ញុំបានចូលលេងលេងឥឡូវទៅរហូតទៅហើយនេះគេ update ថាស្អីគេអា Mount of Mayhem ហ្នឹងវាមាន spear វាមានអាខ្យងថ្មីហើយមានអា zombie សេះថ្មីហ្នឹងអញ្ចឹងណាថ្ងៃហ្នឹងគឺខ្ញុំចូលទៅរករបស់អស់ហ្នឹងនេះមិនដឹងថារកបានអត់ទេហើយបើអត់បានក៏វាមិនស្អីដែរខ្ញុំគ្រាន់តែចង់ចូលទៅតេស្តអា version ថ្មីហ្នឹងចង់នឹងវាដូចអាពេលយើងតេស្តពីដំបូងអត់ណាឥឡូវចូលទៅអ្នកនរគ្នាតហ្នឹងហើយអញ្ចឹងថ្ងៃហ្នឹងគឺយើងមកវិញជាមួយនឹង hardcore world របស់យើងវិញហើយគេថាខ្ញុំខានលេងឡើងកន្លះឆ្នាំហ្នឹងនេះមិនដឹងស្អីខ្លះនេះឥឡូវសំខាន់ចូលមកមិនភ្លៀងទៀតខ្ញុំចូលលេងមកថ្ងៃហ្នឹងគឺដោយសារតែគេ update ថ្មីអត់បានចូលលេងគេ update ចេញ spear ចេញឲ្យមកនេះនៅក្នុង version ម៉ានេះខ្ញុំភ្លេចបាត់ហើយដូចជានេះ spear ដូចជា version 1.21.130ហ្នឹងហើយនៅក្នុង Bedrock ហើយក្នុង Java 1.21.11នេះយើងក្រាស់មកចុចច្រឡំនេះយើងក្រាបមកនេះ spear ដូចជាដាក់អានេះមួយហើយដាក់អានេះពីរនេះនិយាយទៅវាដូចតាប៉ែតែគ្រាន់តែវាប្រឆិតណាឥឡូវយើងយកមកហើយខ្ញុំអាចនឹង enchant វាទុកឲ្យហើយចាំយើងសាកចាក់ឥឡូវយើងយក enchant mending មួយនេះ mending unbreaking mending នេះខ្ញុំយកច្រឡំមិញអូខ្ញុំវាយឡើង enchant ចោលអស់ហ្នឹងនេះ anvil ក៏នៅឡើយហ្នឹងដែរខ្ញុំវាយធ្វើត្រង់មាត់អាហើយចឹងដើររកចាំប្រកាច់ឲ្យរត់ឃើញតែប៉ុនខ្ញុំវាយចោលអស់ហើយហ្នឹងចាំផ្លែតឥឡូវយើងចូលទៅផលិតសិននេះ bone meal ទៅណាហើយbone meal សង្ស័យប្រើអស់ទេអ្នកសល់ច្រើនដែរចឹងយើងយក bone meal មកដាក់វាធំសិនឥឡូវមេចិត្តយប់នេះយើងឲ្យនឹងដេកចាំយើងទៅធ្វើការតទៀតឥឡូវដាក់នេះច្រើនសិនយើងត្រូវការ bone meal យកធ្វើទូសភៅអេ bone meal ស្អីអំពៅយកធ្វើក្រដាសឥឡូវយកមកក្រាស់ក្រដាសមកហើយយើងដាក់ជាមួយនេះនេះពេលយើងបានក្រដាសហើយសភៅមើលរបៀបក្រាស់សភៅខ្ញុំចង់ផ្លេចអស់ហើយនេះយើងបាន28ដល់បានទូសភៅ4យើងអស់ឈើយើងអស់ឈើឈើត្រានេះឈើមួយកណោទូសភៅយើងមានស្រាប់តានេះមាន20ជាងហើយទៅក្រាស់រងាប់ទៅទៀតអាឥឡូវមិនទេតោះខ្ញុំយកតានេះបានទេតោះយកតាកន្លែង enchant តោះឥឡូវដាក់ទូសភៅសិនចាំមានដាក់ទូសភៅហើយចាំយកអានោះចេញមកក្រោយឥឡូវដាក់ឲ្យមកនេះមានច្រើនណាស់មាន20ជាងទូអញ្ចឹងយកអាទូ enchant នេះមកដាក់នេះយើងអាច enchant បានណាមើល enchant មើលអូនេះបានចាំនេះ4ឃើញទេខ្ញុំលេងលើកណាក៏ឲ្យវ៉ាន់ខ្ញុំណែនខ្លួនដែរខ្ញុំបានរៀបចំទេឥឡូវយកវាទៅនេះសិនយកវាទៅ enchant មួយសិនចាំមើលវាបានអាឡាញ់ខ្ញុំចង់បានអា enchant ថ្មីអត់ដឹងថាវាបានអត់ទេណាព្រោះមើល enchant នេះទៅល្អប៉ុណ្ណឹងល្អតែចុងក្រោយមួយហ្នឹងឥឡូវចុចមកsharpness ហើយ unbreaking អូខេអញ្ចឹងវាបាន enchant នេះប៉ុន្តែអត់ទៅល្អផងមើលខ្ញុំដោះ enchant នឹងចេញមើលយើងដោះ enchant នឹងចេញហើយយើង enchant ថាថ្មីខ្ញុំចង់បានអា enchant ថ្មីនេះមានអត់ unbreaking ហើយនឹងនេះអូខេខ្ញុំមិនដឹងថាបានអត់ណាឥឡូវ enchant ភាសាទៀតអត់នេះយើងធ្វើអាថ្មីមួយមកហើយយើង enchant ទៀតខ្ញុំចង់បានអា enchant ថ្មីឥឡូវនេះនេះបានអូនេះបានឡាញ់នេះនេះឡាញ់ enchant ថ្មីឥឡូវយកអាហ្នឹងមកនេះអូបាន smith ទៀត smith 2អាហ្នឹងយើងអាចយកចាក់សត្វចាក់អីឈឺនេះយើងយកអានវាមកដាក់មកហើយយើងបូកវាចូលឥឡូវយើងបូកមកអានេះ CR 18ចុះបើយើងបញ្ច្រាវាអូនេះនេះ CR 18នេះអូយើងបាននេះ looting unbreaking smith ហើយនឹង lunch អានេះ enchant ថ្មីខ្ញុំចង់បានអា enchant ថ្មីហ្នឹងមើលចាក់មើលនេះម៉ែលយមែននិយាយទៅវាដូចតែនេះដែរហ្នឹងវាដូចតែពេលខ្ញុំតេស្តពីមុនដែរហ្នឹងឃើញទេពេលយើងចាក់យូរទៅវាញ័រវាធ្លាក់ស្ពាយើងចាក់លេងការទេឃើញទេឥឡូវខ្ញុំសាកយកវាទៅចាក់សត្វទៅយើងចាក់អាដាធម្មតានៅក្បែរដូចជាមានសត្វចឹងខ្ញុំចាក់សត្វនឹងត្រង់ងាប់អស់ឡើយអញ្ចឹងនេះយើងរៀបចំឲ្យវ៉ាន់ហើយសិនចាំយើងទៅចាក់ក៏បានដែរឥឡូវរៀបចំឲ្យវ៉ាន់ខ្ញុំឲ្យស្អាតសិននេះនឹងពេញខ្លួនឥឡូវឲ្យអស់ហើយតោះយើងអាចនឹងចេញទៅចាក់សត្វចាក់អីមួយសិនសំខាន់លើមេឃយប់ហ្នឹងខ្ញុំរៀបមួយថ្ងៃមេឃឡើងយប់បានទេភ្លេចខ្លួនអញ្ចឹងយើងអាចនឹងយកអានេះទៅចាក់ zombie ហ្មងកុំឲ្យខានសត្វណាខ្ញុំដើរមើលម្ដុំសិននេះមាន zombie មួយឥឡូវយើងចាំមើលតែមេឃវាខ្លាំងប៉ុណ្ណាអាហ្នឹង sharpness 4ឥឡូវចាក់មើលនេះអត់សូវឈឺប៉ុណ្ណឹងមើលឃើញទេអត់សូវឈឺប៉ុណ្ណឹងមើលវាដូចក្នុង Java Java ពេលយើងលោតបដាចាក់បដាវាហោះទៅមុខមើលដូចគ្នាតានេះឃើញទេឃើញទេឃើញហោះបានទេអានេះលយជាងអា Trident ទៀតណាអញបដាចាក់ទៅហ្មងមើលមើលមើលចាក់ឲ្យត្រូវមកអូបដាស៊ីសាច់នឹងអស់លីហ្នឹងមកសាច់សល់ពីរហ្នឹងចាក់ច្រើនពេកហ៎ឥឡូវពាក់អាវក្រោះទៅការដែលអានោះបាញ់ងាប់ឡើយឥឡូវចាក់មួយសាទៀតណានេះអត់ត្រូវទេចាក់អាហ្នឹងអត់ត្រូវទេអាហ្នឹងវាចេះបាំងកាយមែនអូនេះត្រូវតាអូត្រូវតាដល់ពេលយើងលោតចាក់វារៀងឆ្ងាយវាចាក់ឈឺវាចាក់ឈឺជាងអាពេលនៅចិត្តនេះឃើញទេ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 គេអូអានោះអានោះបុកងាប់អាងាប់បាត់ខ្ញុំដាក់កញ្ជួចនៅខាងនេះហើយដាក់អាហ្នឹងនៅមុខនេះតោះចាំមើលមើលចាំមើលវាជាមួយនឹងឡៃត្រាយនឹងអាហ្នឹងអាមួយណាឈឺជាងអាបាត់សត្វទៅណាអើយនេះសត្វអូ អានេះម្ដងងាប់មកនេះបាត់ពូនទៅណាហើយអូបុកអា creeper នេះក៏បានដែរបុកអា creeper នេះក៏បានដែរនេះបុកមកអឺដល់ពេលយើងដូរភ្លាមអញ្ចឹងវាអត់នេះណាចាំមើលដល់ពេលយើងដូរភ្លាមអញ្ចឹងគឺវាអត់អានេះអាហ្នឹងវាអត់នេះវាទៅកធៈចាំមើលនេះចាំមើល skeleton ហ្នឹងឃើញទេពេលយើងដូរអាកញ្ជ្រួចមកអាលំពេងនេះភ្លាមគឺវាអត់នេះទេនេះឃើញវានៅកធៈមួយផ្លែតចឹងយើងដូរអត់បានអត់ដូចក្នុង Java Java យើងដូរបានភ្លាមហ្មងឥឡូវចាក់មួយសាទៀតឃើញអត់ដល់ពេលយើងចាក់ទៅចាក់អត់កើតទេវាកលិចនេះឥឡូវយើងរត់ចាក់វិញយើងរត់ចាក់វិញមកឥឡូវរត់ចាក់វិញមើលចាក់ឈឺអត់អូនេះអូនេះអូចាក់លយតាដល់ពេលរត់ចាក់អូជប់ជប់ខ្ញុំឃើញអាម៉ប់អាសត្វកំរមកនេះនេះអា zombie នេះអា zombie តំចេញអានឹងចាក់ឈឺណាឥឡូវកិច្ចសិនគឺវាដេញចាក់ខ្ញុំអត់អឺយើងអូសវាចូលកន្លែងណាមួយដាក់ name tag ឲ្យវាសិនតោះឥឡូវកាប់អាមួយនេះមកអូសវានេះអូសវានេះមកនេះមកមកអឺវាចេះឆ្លងទឹកប៉ុណ្ណឹងអូចេះតាអូប្រកាសយកងាប់របស់វាឡើយអឺខ្ញុំអូសវាដាក់កន្លែងណាមួយសិនចាំផ្លែតអត់មានឡៃដាក់វាទេណាចុំអានោះមិញលឿនម៉េះនៅនឹងផ្លែតសោះហ្នឹងអូ creeper creeper អូបាយផ្ទះអស់ឡើយអឺអាជីសេះមិញបាត់បាត់នេះអត់ឃើញវាតិចវា despawn មកអាមិញខ្ញុំនៅចិត្តនឹងសោះមិញ despawn លឿនម៉េះនេះឃើញហើយបាត់បាត់ហើយលឿនម៉េះអូចាប់ប្រយខំដើររនឹងនាំតបានអាហ្នឹងវាអត់ងាយកើតទេអា zombie ចេញថ្មីហ៎នេះអូនេះនៅនេះតានៅនេះតាឥឡូវចងវាមើលអូចងអត់កើតទេចងអត់កើតទេចងអឺនេះវាអូនេះវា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 ឥឡូវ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 ខ្ញុំសាកដាក់ទុកសិនមើលជីកើតអត់ចូលទុកអឺវាចូលទុកអត់កើតទៀតរត់ចូលទឹកអារត់ចូលទឹកអារត់ចូលទឹកតោះខ្ញុំវាយតា zombie នោះយកសេះបាននេះអឺងាប់សេះបាត់សាំតប៉ែប្រយមើលផ្ទះឡើងខ្ទេចអស់លេងចាប់អានោះមានបាននេះអាមិញបើខ្ញុំវាយតា zombie យកតាសេះមកហើយបាត់នៅញ៉ៃញ៉ៃមួយវាហ្នឹងតំហាន់ឡៃនេះវាខ្ទេចអស់នេះម៉ែអឺសងតែបាយឡៃពងមាន់ខ្ញុំទៀតអានេះខ្ញុំឆ្នៃវាដាក់ថ្មទេឥឡូវដាក់ថ្មវិញទៅអាឥឡូវយើងបិទវិញមកនេះម៉ែដីឡើងខ្ទេចអស់ហើយហ្នឹងអឺអាមិញដូចជាប្រហែលកន្លែងបាយខ្ទេចខ្ទីអស់នេះប៉ុន្តែកន្លែងនោះតំណាងវាបាយតែត្រង់មាន់វានៅចិត្តថ្មនេះកន្លែងត្រង់មាន់នេះមកហើយកន្លែងនេះអឺនេះកន្លែងនេះដូចជាបាយដែរនេះកន្លែងទូសភៅអឺកន្លែងហ្នឹងយើងមិននេះក៏បានដែរតោះឥឡូវយើងយកអានេះទុកវិញចាំពេលយើង enchant ចាំយើងដាក់កន្លែងនេះវាវិញហ្នឹងហើយឥឡូវយើងចេញទៅរកខ្យងម្ដងអាហ្នឹងដូចជាវាកើតទៅនៅតំបន់សមុទ្រណាអានៅតាមទន្លេអញ្ចឹងក៏អត់មានដែរអឺនេះនៅក្រោយផ្ទះខ្ញុំប្រហែលជាមានសមុទ្រនេះនេះទឹកហ្នឹងឯងអឺវាមាននៅពីរតំបន់ឈប់អូចុះជប់ជប់នេះនេះនិយាយបន្តផុតពីមាត់វាចេញមកបាត់នេះចេញមកមួយអានោះវាមានអា zombie និងអានេះអាធម្មតានេះឥឡូវខ្ញុំបានអាធម្មតាមួយនេះម៉ែតំណាងមែនអានេះមិនដឹងថាវាកម្រទេណាអឺឃើញមួយទៀតនេះខ្ញុំមិនដឹងថាវាកម្រទេប៉ុន្តែសំខាន់គឺយើងចាប់បានមួយអូមួយនេះ1 2 3 4អឺបើថាទៅអានេះវាធម្មតាតាឃើញហើយវាកើតមកឡើង3 4ខ្ញុំយកពូវាទៅដាក់នៅក្នុងបឹងខ្ញុំមកព្រោះថាបឹងខ្ញុំសង់ហើយស្រាប់ហ្នឹងអឺសំខាន់ឥឡូវយកវាទៅចងចោលសិនចាំពេលផឹកចាំមកយកវាទុកដាក់ក្នុងបឹងនោះបឹងនៅគិនផ្ទះសង់ឲ្យយូរនោះពួកនេះមកវាកើតមកពេញផ្ទះហ្មងនេះនេះទៀតទៀតចូលមកចូលមកអូជប់ជប់ជប់អានេះកើតមកទៀតនេះអឺប៉ុន្តែអានេះមានសេះហ្នឹងមានសសំពីកាន់លំពេងហ្នឹងនេះនាំតាមផ្លូវទឹកយើងមានផ្លូវទឹកស្រាប់ចាំផ្លែតនេះផ្លូវទឹកយើងគិននេះយើងអាចនឹងនាំវាឡើងតាមហ្នឹងនេះយើងវាយកញ្ចក់នេះចោលមកអឺវាយកញ្ចក់ហ្នឹងត្រីនោះចេញអស់ហើយដូចជាបាត់នេះ dolphin ណាដូចជាធ្លាប់ចាប់ dolphin មកចាប់មក2 3ឥឡូវដូចជាបាត់វាអស់ហើយហ្នឹងឥឡូវចាប់អានេះទៅម្ដងយើងចាប់វាទៅដាក់នៅគៀននោះសិនមកមកយើងបានខ្យងពីក្បែរនេះយើងដាក់វាចោលហ្នឹងអឺអានេះបើយើងអត់ចងវាចោលទេវាអាចនឹងលួចរត់ណាវាហែទៅនោះបាត់ចឹងទៅអឺប៉ុន្តែមានអារម្មណ៍ថាត្រីដូចជាទៅណានេះត្រីវាអត់ despawn នៅវានៅនឹងដែរខែ4ក្បាលនឹងដែរអឺឥឡូវចេះវិញចាំយើង comment នៅខាងក្រោមនេះអាពីរនាក់ដាក់ឈ្មោះគេនេះចាំខ្ញុំដាក់តាមណាខ្ញុំមិនដាក់ឈ្មោះខ្លួនឯងទេព្រោះថាខ្ញុំមិនដឹងដាក់ឈ្មោះស្អីនេះអាពីរក្បាលនេះអានេះយើងដាក់ឈ្មោះឲ្យវាស្រីមួយប្រុសមួយសំខាន់ឥឡូវយើងចងចោលសិនខ្លាចវា despawn ណាហើយឥឡូវមេឃភ្លៀងទេនេះហើយខ្ញុំចាប់អានេះខ្ញុំចាប់អាសេះ zombie អត់ទាន់បានខ្ញុំឲ្យនឹងចាំឲ្យវាយប់សិនចាំខ្ញុំចាប់អា zombie ហ្នឹងអាលើកមុនហ្នឹងវាឡើងតែកន្លែងខេះមួយអា zombie ហ្នឹងពេលចាប់មិនបានណាឥឡូវចាំខ្ញុំចាប់សាថ្មីសំខាន់ចាំឲ្យមេឃយប់ហ៎តោះនេះឥឡូវមេឃយប់នេះហើយសំខាន់មេឃភ្លៀងទៀតណាវាឡើងកត្រាក់មកកុំព្យូទ័រខ្ញុំអឺអញ្ចឹងឥឡូវដើររកអានេះសិនអា zombie នេះអា zombie ជីសេះវាមិនស្រួលរកហើយក៏មិនបាក់រកដែរដោយសារគ្រាន់កាត់គ្រាន់យប់ដំបូងខ្ញុំឃើញវាបាត់ហើយហ្នឹងសំខាន់ឥឡូវវាអត់ឃើញនេះម្ដុំហ្នឹងដូចជាអាខ្ញុំឃើញអាដំបូងណាម្ដុំហ្នឹងនេះម្ដុំហ្នឹងមិញខ្ញុំឃើញម្ដុំហ្នឹងមិញមានមួយប៉ុន្តែចាប់អត់បានឡើងតែកន្លែងខេះមួយវាពេកអ៊ូម៉ែតែ skeleton នៅលើភ្នំក៏ដូចជាអត់ឃើញមានអីនេះឡើងស្ងាត់ជាបមើលមានតែ zombie ធម្មតាហើយនឹង zombie អ្នកភូមិអឺឥឡូវយើងទៅមើលកោះនោះវិញម្ដងនិយាយទៅគឺខ្ញុំចង់បានតែសេះទេអា zombie ហ្នឹងខ្ញុំមិនចង់បាន zombie ទេខ្ញុំចង់បានតែសេះ zombie ហ៎ព្រោះហ្នឹងវារៀងកម្រដែរហ្នឹងអាហ្នឹងការចេញដំបូងគេដាក់យើងលេងណាតែតែមានអាលំពេងហ្នឹងមិនគេដាក់យើងលេងនេះវាកើតមកមួយ zombie ហ៎អឺចង់និយាយថាខ្ញុំដើរមួយថ្ងៃរត់ឃើញនេះរត់ឃើញសំបីមួយហ្មងអាវា spawn ដំបូងនេះចាប់អត់បានណាចាំទៅសាក់ឆែកមើលមើលម៉ែអាហ្នឹងគេថាអ្នកខ្លះគេថាចេះគេថាអាហ្នឹងវាមានអាភាគរយ spawn តែ1ទៅ2%ណាតិចមែនតើខ្ញុំនិយាយថាអាហ្នឹងវាសត្វកម្រម៉ែខ្ញុំដើររមមួយថ្ងៃរត់មានឃើញនេះអូចឹងអាមួយដំបូងយើងនេះបាត់ទេហ្នឹងចប់បាត់ទេយើងលក់ហ្គេមចោលបាត់ទេហ្នឹងសំខាន់ឥឡូវខ្ញុំដើររមមកទុះសិនកឡយើងមានតំណាងបានឃើញអញ្ចឹងព្រោះអាពេលមុនដំបូងគ្រាន់យប់ដំបូងយើងរកឃើញហ្មងអញ្ចឹងមួយសាហ្នឹងមិនដឹងឃើញអត់ទេឥឡូវដើរមើលមកស្ទុះសិនបើវាអត់ឃើញចាំយើងបញ្ចប់ប៉ុណ្្នឹងហ្នឹងហើយបានទេតោះអឺខ្ញុំដើររកឡើងមកយប់នេះឡើងមេឃឡើងភ្លឺវិញទេនេះរត់ឃើញនេះអាហ្នឹងវាកម្រមែនតាខ្ញុំស្មានតែវាសត្វធម្មតាលេងអីកលេសខេសមួយវាពេកឥឡូវទៅបាត់អញ្ចឹងថាអាសត្វចេញថ្មីនេះចាប់បានតានេះចាប់បានតានេះពីរនេះហើយនឹងធ្វើបានលំពេងមួយនេះលំពេងលំពេងនៅក្នុង Bedrock ខ្ញុំមានអារម្មណ៍ថាវារៀងបាក់ប្រើជាងនៅក្នុង Java វារៀងកធាក់កធាក់អនេះវារៀងកលិចកលិចអាពេញយើងហោះក៏ចឹងដែរពេញយើងហោះក៏វារៀងកធាក់កធាក់កលិចកលិចដែរហ្នឹងហើយអញ្ចឹងណាអាសត្វសេះ zombie យើងចាប់អត់បានទេយើងបានតែពីរក្បាលនោះហើយនឹងនេះនេះអាពីរក្បាលហ្នឹងកុំភ្លេច comment នៅខាងក្រោមដាក់ឈ្មោះវាអញ្ចឹង comment ណាដែលបាន like ច្រើនជាងគេខ្ញុំយកមកដាក់ឯងខ្ញុំអត់ខ្វល់ទេឈ្មោះស្អីក៏ដោយអញ្ចឹងខ្ញុំយកមកដាក់ឈ្មោះឲ្យពីរអ្នកហ្នឹងហើយមានអាមួយប្រុសអាមួយស្រីអញ្ចឹងដាក់ឈ្មោះឲ្យតាមតាមភេទរបស់វាកុំដាក់ឈ្មោះញ៉ៃពេកអឺយេអញ្ចឹងឯងវីដេអូយើងគឺមានតែប៉ុណ្្នឹងទេយើងនឹងជួបគ្នានៅពេលក្រោយបន្តទៀត bye bye.